สัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนัตติยสสะวันเตียมิទូលព្រះបង្គំខ្ញុំប្រកាសណាសូមក្រាបនមស្ការចំពោះគុណកែវទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការចំពោះមហាថែគ្រប់ព្រះអង្គទាំងអស់នឹងធ្វើសេចក្តីរាប់អានដល់អនុថែចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីលោកយាយលោកតាទាំងអស់នៅក្នុងពេលវេលាឱកាសនេះនឹងរៀបចំសម្ដែងពធទេសនានឹងដល់ពេលសម្ដែងពធទេសនានិយាយឡើងអស់លីងដល់បញ្ញាប់ទៅណានិយាយឡើងអស់លីងមកខ្ញុំណាដល់បងសូត្រធម៌ទេសនាអង្គុយឲ្យព្រៀបស្អាតឲ្យឈឹងដល់អាត្មាទេសនាអត់មាន power ទេនំគ្នាផ្អើលដូចគោហើយតែនិយាយខ្លះមិនមែនចុងភៅទេធ្វើឯងបញ្ញាប់អីរត់ទៅចុងបាក់កខ្លាចមិនបានប្រគេនចង្ហាន់លោកនិយាយឲ្យខ្ញុំណាហើយទេសនាចុងក្រោយលោកគ្រូចាតិកាលោកប្រកាសថាទេសនាចុងក្រោយមិនដឹងទៅណានោះតែគិតអាត្មាទៅណានោះញាតិញោមអង្គុយឲ្យស្រួលបួលសិនមែនញោមបាទអង្គុយឲ្យញោមបាទអង្គុយឲ្យស្រួលបួលបងណាស្ដាប់ឲ្យស្រួលបួលតែអាត្មាមុននឹងសម្ដែងពធទេសនាណាឲ្យលោកពូចាត់ប្រវត្តិរបស់សម្ដេចខូសនន្ទហើយអាត្មាទេសនាមិនយូរទេប៉ុន្តែចង់ឲ្យញាតិញោម focus on him ណាគួយ pay attention and focus on him the background the history of him why we celebrate this event ហេតុអីបានធ្វើកម្មវិធីនឹងឡើង why we celebrate this event and how many people have known him right now that's why I let លោកពូសំខាន់ play the video first and let all you guys know the background and easy I just only give a short description like a short explanation of his background that's it អត់ចង់ឲ្យយូរទេញោមណាចឹងញាតិញោមអង្គុយឲ្យបានស្រួលឲ្យបាច់ហើយយើងយកនេះឃ្លាននោះបញ្ចុកនេះឃើញថាឃ្លានណាអូពីព្រឹកពីយប់អីដាក់ឡើងណែនកាពះហើយងងឲ្យឃ្លានណាអាត្មាអត់មួយថ្ងៃអីគោពុកគ្រូឃើញនោះបញ្ចុកឈ្ងុយអីវត្ត low well ឃើញទៅឈ្ងុយឯងទៅគោពោះចងងហើយតែជុំអាឃ្លានទៅណាអង្គុយឲ្យស្រួលបួលញោមណាអនុមោទនីបើញាតិញោមចង់ឲ្យញាតិញោមមើលប្រវត្តិដ៏អស្ចារ្យរបស់សម្ដេចមហាខូសនន្ទបើឲ្យដឹងអញ្ចឹងទៅអាត្មាទេសង្ខេបខ្លីបញ្យលខ្លីគឺចប់បើនឹងបានបុណ្យទាំងអស់គ្នាហើយបើសិនឲ្យញាតិញោមហូបបដាមើលបដានេះគ្មានអារម្មណ៍មើលទេណាអាឡ័យទៅនោះបញ្ចុកឆ្ងាញ់ទៅដើមគ្នាពេញហ្នឹងឡើយខ្លាចវឹកមិនត្រូវមាត់ផងហ្នឹងចឹងឲ្យបានពេលដែលស្ដាប់ពធហ្នឹងអារម្មណ៍ feeling ពេញហើយបើចឹងញាតិញោមទាំងអស់អនុមោទនាស្ដាប់ឬក៏មើលនៅប្រវត្តិរបស់សម្ដេចមហាខូសនន្ទទាំងអស់គ្នាសូមអនុមោទនានៅក្នុងទិវាព្រះវរសមណៈសម្ដេចព្រះសង្ឃរាជព្រះពុទ្ធសាសនាកម្ពុជាសម្ដេចព្រះមហាខូសនន្ទគម្រប់3ឆ្នាំ
ในថ្ងៃសម្ដេចទ្រង់ចូលព្រះទីបង្គត់ទូលទស្សន៍ទាំងពលូស្មានកិត្តិយសទូលថ្វាយប្រគេននិងជម្រាបព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់លោកស្រីឧបាសកឧបាសិកាជាយុវតិកាអ្នកនាងកញ្ញាសប្បុរសជនប្រិយមិត្តទូទស្សនិកជនពុទ្ធបរិស័ទនិងបងប្អូនជនរួមជាតិស្ដីពីព្រះជីវប្រវត្តិសង្ខេបនៃសម្ដេចព្រះមហាកុសនន្ទបានជ្រាបព្រះវរៈសមណៈសម្ដេចព្រះសង្ឃរាជព្រះពុទ្ធសាសនាកម្ពុជានិងជាមហាគន្ធិនៃកម្ពុជាសម្ដេចព្រះមហាកុសនន្ទទ្រង់បានយាងចូលព្រះទីបង្គត់ឬទទួលព្រះអនិច្ចធម៌នៅថ្ងៃច័ន្ទ900ខែផលគុណឆ្នាំចអត្តស័កពុទ្ធសករាជ2550ត្រូវនៅថ្ងៃទី12ខែមីនាគ្រិស្តសករាជ2007នៅវេលាម៉ោង 8:15 នាទីព្រឹកនៅឯមន្ទីរពេទ្យ Cooley Dickinson ទីក្រុង Northampton រដ្ឋ Massachusetts សហរដ្ឋអាមេរិកក្នុងព្រះជន្មាយុ94វស្សាដោយព្រះជរាពាធនិងព្រះរោគីពាធហើយគិតមកដល់ថ្ងៃសុក្រ1200ខែផលគុណឆ្នាំឆ្លូវឯកស័កពុទ្ធសករាជ2553ត្រូវនៅថ្ងៃទី12ខែមីនាគ្រិស្តសករាជ2010នេះសម្ដេចមានព្រះជន្មាយុ97វស្សាសម្ដេចព្រះសង្ឃរាជសម្ដេចព្រះមហាកុសនន្ទបានប្រសូតនៅថ្ងៃទី23ខែឧសភាពុទ្ធសករាជ2456ត្រូវនឹងគ្រិស្តសករាជ1913នៅស្រុកបូនកែវខេត្តតាកែវព្រះរាជាណាចក្រកម្ពុជាក្នុងសម័យប្រទេសខ្មែរយើងត្រូវបានអាណានិគមបារាំងត្រួតត្រាអស់រយៈពេលជិត100ឆ្នាំ នៅពុទ្ធសករាជ2487ត្រូវនឹងគ្រិស្តសករាជ1943សម្ដេចព្រះសង្ឃរាជសម្ដេចព្រះមហាកុសនន្ទចាប់ផ្ដើមកសាងព្រះភ្នោះជាព្រះសង្ឃខ្មែរនៅពុទ្ធសករាជ2500ត្រូវនឹងគ្រិស្តសករាជ1956សម្ដេចបានយាងទៅចូលរួមក្នុងអង្គសន្និបាតអន្តរជាតិលើកទី6នៃក្រុមប្រឹក្សាព្រះសង្ឃស្ដីពីព្រះពុទ្ធសាសនាពាក់កណ្ដាលព្រះពុទ្ធសាសនា2500នៅវត្តកបៈអាយេរដ្ឋធានីរ៉េងហ្គូនប្រទេសភូមាក្នុងឋានៈជាសមាជិកគណៈប្រតិភូដឹកនាំដោយសម្ដេចព្រះសង្ឃរាជព្រះរាជាណាចក្រកម្ពុជាចូលទញ្ញាណោជួនណាតនៅពុទ្ធសករាជ2501ត្រូវនឹងគ្រិស្តសករាជ1957សម្ដេចទទួលសញ្ញាបត្របណ្ឌិតពីសាកលវិទ្យាល័យនីលន្ទាជាព្រះនាមមហាកុសនន្ទនៅរដ្ឋប៊ីហាប្រទេសឥណ្ឌានៅពុទ្ធសករាជ2501ទៅពុទ្ធសករាជ2509ត្រូវនឹងគ្រិស្តសករាជ1957ទៅ1965ពុទ្ធិកសិក្សាជាមួយព្រះគ្រូឧបជាមានព្រះនាមជានីឈីដាត់ស៊ូហ្វូជីជនជាតិជប៉ុនជាព្រះស្ថាបនិកនិកាយនិផនសាននាយោហូជីដែលមានគោលការណ៍សន្តិភាពពិភពលោកនិងសម្ដេចព្រះមហាសុមេធាធិបតីសម្ដេចព្រះសង្ឃរាជចូលទញ្ញាណោជួនណាតថ្នាក់ទី1គណៈមហានិកាយជាព្រះសង្ឃរាជនៃកម្ពុជានៅពុទ្ធសករាជ2509ត្រូវនឹងគ្រិស្តសករាជ1965សម្ដេចបានធ្វើជាព្រះធុដង្គគង់នៅខាងត្បូងប្រទេសសៀមក្រោមព្រះឱវាទព្រះគ្រូសមាធិព្រះនាមធម្មធេរោនៅពុទ្ធសករាជ2522ត្រូវនឹងគ្រិស្តសករាជ1978សម្ដេចបានយាងទៅសួរសុខទុក្ខបងប្អូនជនភៀសខ្លួនខ្មែរក្រុមទី1បង្អស់ដែលចូលដល់ជំរំជនភៀសខ្លួនស្រះកែវបន្ទាប់ពីការរំលំរបបខ្មែរកុម្មុយនីសពីអំណាចសម្ដេចបានចែកខិត្តប័ណ្ណជូនបងប្អូនជនភៀសខ្លួនខ្មែរទាំងនោះដោយមានពាក្យរំលឹករបស់ព្រះសម្មាសម្ពុទ្ធថាទោសៈមិនដែលស្ងប់ទៅដោយទោសៈឡើយទោសៈអាចស្ងប់ទៅបានដោយសារតែមេត្តាព្រហ្មវិហារធម៌ប៉ុណ្ណោះនេះជាអនន្តក្រមគឺជាច្បាប់គ្មានទីបំផុត
នៅពុទ្ធសករាជ 2522 ទៅពុទ្ធសករាជ 2524 ត្រូវនឹងគ្រិស្តសករាជ 1978 ទៅគ្រិស្តសករាជ 1980 សម្ដេចបានបង្កើតវត្តព្រះពុទ្ធសាសនានៅរាល់ជំរំជនភៀសខ្លួនដែលស្ថិតនៅតាមបណ្ដោយព្រំប្រទល់ដែនកម្ពុជាសៀម នៅពុទ្ធសករាជ 2524 ត្រូវនឹងគ្រិស្តសករាជ 1980 សម្ដេចជាព្រះតំណាងប្រជាជាតិខ្មែរនិរទេសឋានៈជាទីប្រឹក្សាប្រចាំក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមគិច្ចនៃអង្គការសហប្រជាជាតិនាបូរីញូវយ៉កសហរដ្ឋអាមេរិក នៅពុទ្ធសករាជ 2524 ត្រូវនឹងគ្រិស្តសករាជ 1980 សម្ដេចជាសហព្រះស្ថាបនិកបង្កើតអង្គការអន្តរសាសនាបេសកកម្មដើម្បីសន្តិភាពសម្ដេចបានចាប់ផ្ដើមកម្មវិធីសាសនាទិវាអធិដ្ឋានពិភពលោកដើម្បីសន្តិភាពនៅកម្ពុជានិងពិភពលោកទាំងមូល នៅពុទ្ធសករាជ 2525 ទៅ 2550 ត្រូវនឹងគ្រិស្តសករាជ 1981 ទៅ 2006 សម្ដេចបានបង្កើតវត្តព្រះពុទ្ធសាសនានៅប្រទេសកម្ពុជា និងនៅតាមបណ្ដាសហគមន៍ខ្មែរនៅឯនីសមុទ្រមានទ្វីបអាមេរិកខាងជើងទ្វីបអឺរ៉ុបនិងទ្វីបអូស្ត្រាលី នៅពុទ្ធសករាជ 2527 ត្រូវនឹងគ្រិស្តសករាជ 1983 សម្ដេចបានជួបសម្ដេចព្រះសង្ឃរាជសាសនាគ្រិស្តផូប John Paul ទី 2 នៅទីក្រុងរ៉ូមប្រទេសអ៊ីតាលីដើម្បីពិភាក្សាអំពីមូលដ្ឋានសាសនាសម្រាប់សន្តិភាពពិភពលោកនៅមុនពេលទៅដល់អង្គសន្និបាតអន្តរជាតិបានគ្រោងទុកនោះនាទីក្រុងអាស៊ីស៊ីប្រទេសអ៊ីតាលី នៅពុទ្ធសករាជ 2532 ទៅ 2535 ត្រូវនឹងគ្រិស្តសករាជ 1988 ទៅ 1991 សម្ដេចបានដឹកនាំគណៈប្រតិភូព្រះសង្ឃខ្មែរយាងទៅចូលរួមកិច្ចចរចារកសន្តិភាពកម្ពុជាឧបត្ថម្ភដោយអង្គការសហប្រជាជាតិសម្ដេចបានសំណូមពរឲ្យមានកិច្ចព្រមព្រៀងសុខស្រួលគ្នារវាងអ្នកដឹកនាំជាតិនិងរំលឹកពួកគេថាសន្តិភាពគឺជាគោលបំណងរបស់យើងដូចគ្នា នៅពុទ្ធសករាជ 2532 ត្រូវនឹងគ្រិស្តសករាជ 1988 សម្ដេចត្រូវបានបោះឆ្នោតថ្វាយបរមងារសម្ដេចព្រះសង្ឃរាជនៃព្រះពុទ្ធសាសនាកម្ពុជា នៅពុទ្ធសករាជ 2533 ត្រូវនឹងគ្រិស្តសករាជ 1989 សម្ដេចទទួលបានសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកសេវាមនុស្សធម៌ពីមហាវិទ្យាល័យ Providence រដ្ឋ Rhode Island សហរដ្ឋអាមេរិក នៅពុទ្ធសករាជ 2536 ត្រូវនឹងគ្រិស្តសករាជ 1992 ថ្វាយបរមងារសម្ដេចព្រះដោយព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុ នៅរាជធានីភ្នំពេញប្រទេសកម្ពុជាដែលសម្ដេចព្រះមហាកុសលល្បីល្បាញរន្ទឺលើឆាកជាតិនិងអន្តរជាតិជាសម្ដេចសង្ឃសន្តិភាព នៅពុទ្ធសករាជ 2536 ត្រូវនឹងគ្រិស្តសករាជ 1992 សម្ដេចបានដឹកនាំធម្មយាត្រាទី 1 ឬដើរដើម្បីសន្តិភាពនៅតំបន់ខាងជើងព្រះរាជាណាចក្រកម្ពុជា នៅពុទ្ធសករាជ 2536 ត្រូវនឹងគ្រិស្តសករាជ 1992 ព្រះរាជនិពន្ធសៀវភៅមួយជំហានម្ដងការចម្រើនព្រះបញ្ញានិងករុណាធម៌បោះពុម្ពបាន 5 ភាសាភាសាអង់គ្លេសភាសាខ្មែរភាសាសៀមភាសាស្ប៉ានីសឬភាសាអេស្ប៉ាញ៉ុលនិងព័រទុយហ្គេសដោយរងពុម្ព Parallax នៅរដ្ឋ California សហរដ្ឋអាមេរិក នៅពុទ្ធសករាជ 2536 ត្រូវនឹងគ្រិស្តសករាជ 1992 សម្ដេចបានទទួលរង្វាន់សិទ្ធិមនុស្សអន្តរជាតិពីមូលនិធិ RAFTO ក្រុង Bergen ប្រទេសន័រវេស នៅពុទ្ធសករាជ 2537 ត្រូវនឹងគ្រិស្តសករាជ 1993 សម្ដេចបានដឹកនាំធម្មយាត្រាទី 2 យាងឆ្លងតាមតំបន់សង្គ្រាមនៅរាត្រីមុនថ្ងៃបោះឆ្នោតសភាជាតិកម្ពុជា ដោយសម្ដេចបានលើកទឹកចិត្តប្រជារាស្ត្រខ្មែរពុំឲ្យភ័យខ្លាចនឹងអំពើឃោរឃៅនយោបាយការគំរាមកំហែងគ្រប់រូបភាពនិងអនុវត្តប្រើប្រាស់សិទ្ធិប្រជាពលរដ្ឋរបស់ពួកគេដើម្បីបោះឆ្នោតបញ្ចេញមតិតាមរយៈសញ្ញាឆ្នោត នៅពុទ្ធសករាជ 2537 ត្រូវនឹងគ្រិស្តសករាជ 1993 សម្ដេចទទួលបានឋានៈជាព្រះប្រធានកិត្តិយសនៃអង្គការពន្លឺខ្មែរ
ដែលជាក្រុមប្រឹក្សាប្រជារាស្ត្រខ្មែរប្រចាំស្ថាប័នសភាធម្មនុញ្ញកម្ពុជាពលលឺខ្មែរទទួលបានឋានៈសង្កេតការអចិន្ត្រៃយ៍ប្រចាំសភាធម្មនុញ្ញកម្ពុជាដោយបានធ្វើញត្តិការពារសិទ្ធិមនុស្សនិងដំណោះស្រាយតាមបែបអហិង្សានៃចំនួនរបបប្រជាជាតិខ្មែរ នៅពុទ្ធសករាជ 2538 ត្រូវនឹងគ្រិស្តសករាជ 1994 សម្ដេចបានដឹកនាំធម្មយាត្រាទី 3 យើងឆ្លងតាមបណ្ដាខេត្តកំពង់ប្រយុទ្ធប្រឆាំងខ្លាំងក្លានៅទិសខាងលិចនៃប្រទេសកម្ពុជា ធម្មយាត្រានោះមានអ្នកចូលរួមដំណើរ 800 រូបបានជាប់នៅចំកណ្ដាលភ្លើងសង្គ្រាមរវាងកងទ័ពរាជរដ្ឋាភិបាលកម្ពុជា និងកងទ័ពខ្មែរកុម្មុយនីសព្រះសង្ឃមួយអង្គនិងដូនជីម្នាក់ត្រូវបានសុគតនិងស្លាប់នៅពេលនោះនិងមានអ្នកចូលរួមដំណើរ 3 រូបទៀតរងរបួសសម្ដេចបានប្រកាសនាពេលនោះថាអំពើខុសខើនេះមិនហើយជាមូលហេតុជំរុញឲ្យយើងត្រូវតែដើរដើម្បីសន្តិភាពសម្ដេចជាព្រះបេក្ខជនទទួលរង្វាន់អន្តរជាតិសន្តិភាព Nobel ចុងផ្ដើមដាក់ព្រះបេក្ខភាពដោយសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកប្រចាំមណ្ឌលរដ្ឋ Rhode Island ដោយឯកឧត្តម Clay Bonpell ដែលឯកឧត្តមជាប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍ទំនាក់ទំនងកិច្ចការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិក នៅពុទ្ធសករាជ 2540 ត្រូវនឹងគ្រិស្តសករាជ 1996 សម្ដេចបានដឹកនាំធម្មយាត្រាទី 5 ដើម្បីសន្តិភាពនិងផ្សះផ្សាជាតិកម្ពុជាផ្ដោតទៅលើអំពើពុករលួយការព្រៃឈើនិងការពាក់ព័ន្ធរបស់កងទ័ពយុទ្ធពលជាមួយការកាប់ព្រៃឈើខុសច្បាប់និងសង្គ្រាមរ៉ាំរ៉ៃរកទីបំផុតគ្មានទាក់ទាញចំណាប់អារម្មណ៍ការពាក់ព័ន្ធរវាងព្រៃឈើមានសុខភាពល្អនិងព្រះពុទ្ធសាសនានៅពុទ្ធសករាជ 2550 ត្រូវនឹងគ្រិស្តសករាជ 1996 សម្ដេចជួបជាមួយលោកស្រីអង្សានស៊ូជី មេដឹកនាំគណបកប្រជាធិបតេយ្យភូមាលោកស្រីបានទទួលរង្វាន់សន្តិភាព Nobel និងសម្ដេចជួបព្រះសង្ឃភូមានៅប្រទេសភូមានៅពុទ្ធសករាជ 2541 ត្រូវនឹងគ្រិស្តសករាជ 1997 សម្ដេចជាព្រះបេក្ខជនលើកទី 4 ទទួលរង្វាន់អន្តរជាតិសន្តិភាព Nobel ចុងតាមដាក់ព្រះបេក្ខភាពដោយអតីតអ្នកទទួលរង្វាន់ Nobel សន្តិភាពដែលសូមមិនបញ្ចេញអត្តសញ្ញាណ នៅពុទ្ធសករាជ 2541 ត្រូវនឹងគ្រិស្តសករាជ 1997 សម្ដេចបានដឹកនាំធម្មយាត្រាទី 6 យាងឆ្លងតាមភូមិភាគដែល 3-4 ខែមុននោះបន្តិចគឺជាតំបន់កាន់កាប់ដោយកងទ័ពខ្មែរក្រហមកុម្មុយនីសប្រជាពលរដ្ឋនៅទីនោះបានស្គាល់នូវការរៀបចំការបញ្ចេញមតិដោយសេរីលើកដំបូងបង្អស់ក្នុងជីវិតរបស់គេធម្មយាត្រាទី 6 នោះបានបញ្ចប់ដោយជោគជ័យនៅតំបន់អង្គរបាក់បែកប្រាសាទបន្ទាយឆ្មារនៅខេត្តបន្ទាយមានជ័យព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះមហាខូសនន្ទបានដឹកនាំធម្មយាត្រា 16 លើកដើម្បីសន្តិភាពកម្ពុជាអំពើអហិង្សានិងសិទ្ធិមនុស្សនៅប្រទេសខ្មែរនៅពុទ្ធសករាជ 2541 ត្រូវនឹងគ្រិស្តសករាជ 1997 សម្ដេចព្រះសង្ឃរាជជនជាតិទី 3 ដាឡៃឡាម៉ាយាងសម្ដេចជាសហព្រះប្រធានដឹកនាំកម្មវិធីដើម្បីបុព្វហេតុទី 3 នៅមហាវិហារគ្រឹះជាតិរដ្ឋធានី Washington DC សហរដ្ឋអាមេរិក នៅពុទ្ធសករាជ 2541 ត្រូវនឹងគ្រិស្តសករាជ 1997 នៅក្រោយថ្ងៃរដ្ឋប្រហារបង្ហូរឈាមនាខែកក្កដាសម្ដេចបានដឹកនាំគោលកម្មអហិង្សាមុនដំបូងបង្អស់ទាមទារឲ្យបញ្ចប់នូវការប្រើអំពើឃោរឃៅក្នុងចំនួនប្រជាជាតិខ្មែរដើម្បីអំណាចបន្ទាប់ពីពេលនោះបន្តិចសម្ដេចបានយាងទៅប្រទេសសេរីលង្កាដែលអង្គការសាវូដៃយៈថ្វាយរង្វាន់សន្តិភាពទៅសម្ដេចប្រយោជន៍ព្រះរាជបូជនីយកិច្ចរបស់សម្ដេចដើម្បីបុព្វហេតុជាតិនិងសាសនានៅក្នុងបច្ចុប្បន្ននេះព្រះសពព្រះវរៈសាមណៈសម្ដេចព្រះសង្ឃរាជព្រះពុទ្ធសាសនាកម្ពុជាសម្ដេចព្រះមហាខូសនន្ទពុំទាន់រំលាយនៅឡើយទេហើយកំពុងគង់ប្រថាប់នៅឯទីស្នាក់ការកណ្ដាលមជ្ឈមណ្ឌលសហគមន៍ព្រះសង្ឃខ្មែរអន្តរជាតិស្ថិតនៅអាសយដ្ឋាន 144 Batham Road ក្រុង Pelham រដ្ឋ Massachusetts សហរដ្ឋអាមេរិកបង
សូមអនុមោទនាបងណាចាំទៅជាបន្តទៀតបងណាឥឡូវយើងដឹងប្រវត្តិសម្ដេចមហាខូសនន្ទបងណាអានេះគឺឲ្យញាតិញោមបានយល់អស់គ្នាបងតិចទៀតយើងនឹងតទៀតណាញោមមកហើយញោមឃ្លាននំបញ្ចុកអស់ហើយមកញោមណាឃ្លាននំបញ្ចុកចប់ធัวមកបើទៅឃ្លានណាមកនោមគ្នាទៅអស់ហើយអាត្មាចង់ឲ្យញាតិញោមស្ដាប់បានច្រើនអញ្ចឹងណាដោយសារតែពេលដែលសំខាន់ហ្នឹងពេលពធទេសនាហ្នឹងឯងក៏លោកអារម្មណ៍ feeling ហ្នឹងវាល្អតែ feeling អត់នៅក្នុងខ្លួនស្ដាប់អត់យល់ហើយយើងធ្វើបុណ្យឲ្យលោកនាំគ្នាមកតែរត់ទៅនំបញ្ចុករៀបខ្លួនអញ្ចឹងមិនទៅទិញនៅវត្តអាត្មាលោវែលតែធ្វើនំបញ្ចុកច្រើនណាស់ប៉ុន្តែមិនហាមិនឲ្យញ៉ាំទេប៉ុន្តែញ៉ាំចុះប៉ុណ្ណាបើទុកគេខ្លះហងក៏លឿនបានខ្លួនឯងវត្តឡើងអស់យាយអស់នេះអត់ទុកឲ្យគេនៅនេះខ្លះហងយាយថាឲ្យចឹងមកបាននំបញ្ចុកអត់ណាឆ្ងាញ់ស្រួលដាក់វិចឯងខំឯងទៅវិចសពីសពូដើរដួលមុខលើមិនបានញ៉ាំមកឆ្អែតសិនបានហើយបើនៅអាត្មាថាហើយទៅវិចទៅឯងដួលប្រកាប់មុខគ្នាណាមើលឥឡូវខ្ញុំវគ្គមកវិញមកមើលប្រវត្តិសម្ដេចមហាខូសនន្ទអាត្មាចង់ឲ្យញាតិញោមហ្នឹងគឺ pay attention ទៅលើលោកឲ្យញាតិញោមយកចិត្តទៅដាក់លើលោកយើងធ្វើបុណ្យគម្រប់ខុបនេះគឺ19ឆ្នាំហើយណា19ឆ្នាំដែលយើងធ្វើឲ្យសម្ដេចមហាខូសនន្ទហើយសពតម្កល់នៅនោះអែមហឺប៉ុន្តែសួរយាយនេះបានទៅអើតម្ដងទៅអត់ទេញោមខ្លះក៏ទៅញោមខ្លះក៏អត់សួរអត់ញោមណាមើលញោមណាទៅខ្លះអូញោមទៅខ្លះអូញោមទៅអ្នកច្រើនដែរតាណាទៅច្រើនដែរបើអាត្មាមិនដឹងបើអាត្មាដែរទៅហ្នឹងទៅពីរដងដែរទៅអើហ្នឹងញោមណាទៅតែបានចូលទៀតទៅពេលខ្លះលោកតា2អង្គចាក់សោជាប់អស់អត់បានចូលណានឹងសម្ដេចមហាខូសនន្ទលោកនៅអែមហឺទេអត់ដឹងទេញោមណាប្រសពលោកនៅនឹងធ្វើធម្មយាត្រា16លើកញោម16លើកធ្វើធម្មយាត្រាហើយញាតិញោមនេះសភៅនេះអត់ដែលដឹងសភៅនេះសភៅ step by step មួយជំហានម្ដង104ក្បាល104ទំព័រហើយទាំងភាសាខ្មែរនិងភាសាអង់គ្លេសញោមណារៀបរៀងដោយព្រះអង្គគ្រូញ៉ែមគឹមតេងញោមស្គាល់ណា2ភាសានៅនេះប៉ុន្តែលោកចេះ15ភាសាច្រើនភាសាប៉ុន្តែ2ភាសាសភៅតិចដែលបានមើលអនុស្សាវរីយ៍មើលហេតុថាបានមើលហ្នឹងហើយចំណេញលុយកាណាដា$50ទៀតសភៅហ្នឹងទៅយកក្នុងទូមកចំណេញលុយ$50ហ្នឹងកាណាដាអាត្មាចេះចាយបងតែទៅហងប៉ុន្តែបានអានសភៅហ្នឹងបានអានសភៅ step by step របស់លោក104ទំព័រហើយទាំងភាសាអង់គ្លេសទៀតវាច្រើនណារៀនបញ្ច្រាស់គ្នាបន្តិចប៉ុន្តែបានអានប្រវត្តិហើយមិនចង់ឲ្យញាតិញោមយល់ច្រើនទេឲ្យមើលតាមមិញថាភាពអស្ចារ្យលក្ខណៈរបស់លោកយ៉ាងណាខ្លះហើយអាត្មាអានច្រើនតែចាប់អារម្មណ៍តិចចាប់អារម្មណ៍តែធំបំផុតហ្នឹងអាត្មាបានអានលោកធម្មយាត្រារបស់លោកមានទឹកដៅតែ3ទេធំតែធំហ៎ប៉ុន្តែអ្វីដែលសំខាន់នៅក្នុងសភៅហ្នឹងគេនិយាយតែស្រីឯងហើយល្អស្ថិតនៅក្នុងពុទ្ធសាសនាទៀតគេហៅថា the root cause of unwholesome ឬគល់នៃអកុសលមូលឬគល់នៃអកុសលមូល root cause of unwholesome ឬគល់ដែលអកុសលភាពបាបលោកឲ្យតែ3ហ្នឹងឯងលោកឲ្យយើងហ្នឹងណាកុំឲ្យមានទោសៈកុំឲ្យមានទោសៈកុំឲ្យមានមោហៈហើយមានអហិង្សាតែពិតត្រូវភាពលោភលន់មួយទៀតណាហ្នឹងលោភៈធម៌ពុទ្ធណាតែលោកអត់ប្រើអញ្ចឹងឯងលោកប្រើអហិង្សា3ហ្នឹងនៅក្នុងសភៅហ្នឹងលោកបញ្យល់ច្បាស់លោកថាឲ្យកុំឲ្យមានទោសៈហេតុអីមិនលោកធ្វើអញ្ចឹងសម័យទៅធ្វើធម្មយាត្រាហ្នឹងនៅក្នុងពេលដែលមានសង្គ្រាមមានសង្គ្រាមសម័យហ្នឹងពេលសម័យខ្មែរក្រហមទេណាសម័យខ្មែរក្រហមគ្រប់ក៏ភ្លើងរត់កិច្ចជ័យខ្លះវត្តចំទៅពីកំពង់រោចៅកំមូលមកបានហើយលោកទៅឯណាសម្ដែងពធទេសនានៅសម័យហ្នឹងសម័យគ្រាប់មែន walk in peace សម័យឥឡូវនៅអាមេរិកគេមាន walk in peace ដែរញោមណា
ប៉ុន្តែសម្ដេចខូសំណានអាក្រក៏ភ្លើកំពុងអាភីងភុំបាញ់គ្នាលោកទៅធ្វើធម្មយាត្រាហើយសម្ដែងពធទេសនាឲ្យប្រជាជនជាងរាប់ពាន់នាក់ខ្ញុំ2000នាក់ស្ដាប់មិននិយាយ3 4នាក់ទេណារាប់ពាន់នាក់នៅសម័យសង្គ្រាមហ្នឹងណាមើលម៉ែសង្គ្រាមឥឡូវអត់មានលោកណាទៅទេសនានៅរុស្ស៊ីនិងអ៊ុយក្រែនទេបាញ់មកមុនបងតារាទៅទេសនានៅក្នុងមកណាអត់មានណាទៅទេសនានៅសម័យគ្រាមហ្នឹងណាហើយអត់មានទៅទេសនាមើលក៏សម័យបច្ចុប្បន្នថៃឆ្លៀនពៀនទឹកដីយើងអត់មានណាទៅទេសនាធម្មយាត្រាទៀតទេបងណាអត់មានណាទៅធ្វើអញ្ចឹងយើងសាកសម័យអត់ថាឲ្យខ្ញុំសម័យពីគុណបំណាច់របស់លោកត្រង់ហ្នឹងហ៊ានពុះពៀផ្សាយមេត្តាចិត្តទៅដល់សម័យសង្គ្រាមមានណាគ្រាប់បែករត់ពេជ្រនៅនឹងណាទៅហ៊ានចូលយាយណាអត់ហ៊ានទេណាចុងពីភាពអស្ចារ្យរបស់លោកទាំងអស់ហ្នឹងមិនមែនតែវត្តខ្មែរលោកវែលទេដែលធ្វើបុណ្យខួបវត្តដតីក៏គេធ្វើបុណ្យខួបសម្ដេចមហាខូសននដែរណាឲ្យដូចជាអាត្មាថាអ្វីដែលយើងត្រូវតបស្នងសងគុណលោកនោះ learning សិក្សាពីគោលបំណង purpose of him គោលបំណងអីដែលលោកចង់ឲ្យយើងចេះចង់ឲ្យយើងចាំហើយបើនិយាយពីលក្ខណៈទៀតខ្ញុំនឹងឃើញផ្ទាល់ទេលក្ខណៈនឹងឲ្យគេចាក់វីដេអូថែមទៀតលក្ខណៈសម្បត្តិរបស់លោកគេចាត់លោកដូចជាព្រះរស់នៅផែនដីអញ្ចឹងណាពីព្រោះមនុស្សដើរទៅណាក៏ love with kindness គាត់តែដើរធ្វើវិយាត្រាគេមើលទឹកមុខលោកស្រស់ហើយញឹមសំដែងនៅមេត្តាសំដែងនៅករណាធម៌អាណិតដល់ពុទ្ធបរិស័ទទាំងអស់ណាសម្ដេចខូសននស្ដាប់បានទេញោមស្ដាប់បានទេញោមភីស្ដាប់បានទេញោមភីស្ដាប់ហើយនោះស្ដាប់បានទេតែមុខក្រីមអញ្ចឹងឃ្លាននំបញ្ចុកទេយកអស់បោះអញហ្នឹងសង្ស័យថាឃ្លាននំហ្នឹងចិត្តចប់ឲ្យញោមនៅប្រហែលជា5នាទីទៀតអាត្មាទេយូរណាចង់ឲ្យញាតិញោមដឹងអញ្ចឹងខំធ្វើបុណ្យវត្តខ្មែរលោកវែលធ្វើរាល់ឆ្នាំហ្នឹងដើម្បីឲ្យញាតិញោមដឹងអញ្ចឹងហើយយើងមកដល់ទឹកដីអាមេរិកហ្នឹងក៏ដោយសារលោកដែរណាគេស្គាល់ខ្មែរក៏ដោយសារលោកដែរតែបរទេសគេស្គាល់ច្រើនជាងយើងទៀតហើយយើងមិនស្គាល់ទេយើងស្គាល់តិចណាស់សម្ដេចមហាខូសនននៅខេត្តណាញោមនៅខេត្តណាអត់ដឹងអីលីងនិយាយនេះណានៅខេត្តតាកែវខាងដូនកែវញោមហើយហៅថាតាកែវហ្នឹងគេហៅមិនទេណានៅខាងខេត្តតាកែវឈ្មោះដើមរបស់លោកគឺវ៉ាយ៉ាវណាសម្ដេចហ្នឹងគឺរមនីហ្នឹងដាច់សេអនុតាលោកជួនរមនីជាសម្ដេចមហាខូសននហ្នឹងឯងណាជួនរមនីដល់ជាសម្ដេចនៅសម័យសេអនុហ្នឹងឯងខ្ញុំឯងមើលទៅធ្វើការងារអង្គការសហប្រជាជាតិណាធ្វើអង្គការសហប្រជាជាតិឥឡូវមានណាទេមិនសូវមានប្រសងយើងទៅខាងហ្នឹងទេណាខ្ញុំគិតមើលចង់វាគុំសម្បត្តិនឹងធំណាហើយមកនៅស្រុកអាមេរិកមើលនិយាយរាប់ពាន់រាប់ម៉ឺននាក់ហ្នឹងក៏ដោយសារលោកដែរណានឹងអាត្មាចង់ឲ្យដឹងពីលក្ខណៈសម្បត្តិរបស់សម្ដេចមហាខូសននឲ្យយើង pay attention ទុកដាក់ទៅលើរបស់លោកអត់ឲ្យយើងមានទោសៈកុំឲ្យខឹងគ្នាឃើញមុខគ្នាមកនិយាយខ្លះឃើញមុខគ្នាជេរគ្នាមកមិនមែនថានិយាយខ្លះញោមណានិយាយយើងនេះល្អឯងថានិយាយផ្សេងនេះណាឲ្យយើងទោសៈហ្នឹងកុំឲ្យមានភាពខឹងជាមួយគ្នាទោសៈហើយមោហៈមួយទៀតមោហៈពង្វេងពង្វាន់ឲ្យពង្វេងវាន់ណានិយាយហើយសំខាន់គឺអហិង្សានោះអហិង្សានឹងចូលក្នុងធម៌មេត្តាកុំឲ្យយើងឆ្លងខឹងឆ្លុះប្រកែកគ្នាចឹងហើយបានលោកខំធ្វើធម្មយាត្រានៅបច្ចុប្បន្នអាត្មាមិននិយាយច្រើនទេខ្ញុំស្ដាប់អស់ហើយមិនវីដេអូនៅមានវីដេអូច្រើនទៀតនិយាយអំពីលក្ខណៈសម្បត្តិរបស់សម្ដេចមហាខូសននអាត្មាមិននិយាយច្រើនចង់ឲ្យយើងយកមើលទស្សនាខ្លួនឯងមួយទៀតសម្ដេចមហាខូសននលោកឲ្យយើងពិសានំបញ្ចុកហេតុអីភាសានំបញ្ចុកហេតុអីមិនឲ្យសម្ដេចលោកឲ្យយើងភាសានំចុកឲ្យសៅខនបាញ់ឆែវហើយដល់សម្ដេចមហាខូសននលោកឲ្យយើងញ៉ាំនំបញ្ចុកហើយខ្ញុំមិនដឹងទេមានដឹងប្រវត្តិនំបញ្ចុកទេអាត្មាទ
chụp riệp nông bị chọc chụp đám ấy cái nông bị chọc năng nhở bị đám chung ấy kì họ đắng ấy vậy đi hộp nông bị chọc họ đắng chung nữa anh chơi thật tơ luôn đây nhông sâm mét họ đắng này nhông phi họ đắng ấy họ đắng tới cuốn ơi nông bị chọc kia tao nhằm và nông bị chọc chụp đám cho đám kế cái đặt được nông của quần nông bị chọc từ hai chụp nông bèn chọc mùi một cái muối á nông bèn chọc hai đấy đã cho nông bèn chọc của nông nâng cái ngao mà sao nam bèn được lấy chặt đầy ấy là mình tầm nơm đấy thì ta cái do mà sao nó ngao hay cái đặt cho nông bèn á nhung squall bèn á người ta ăn squall bèn tết cho mà sờ ngô dây lâu về đấy cái chuồn cái cân hãy đặt được bèn nắng á hãy tranh chi giờ vai về màu hãy bán cái đặt nông bèn chọc năng một mùi nông bèn chọc nhân du luôn hai dùng nông năng nông bèn chọc hay mua ấy mới tiết nhá nông phải chọc cái hai mua mới tiết ấp đằng ấy linh thử một màn nào mà dây đinh chảy mày mình bảo riêng lệ bao lâu về riêng bị high school lệ bao lâu này dây thầy bảo dây đào kia còn phân mấy dây đào kia em chụp tổ phim không nè tí mũi nông bèn chóc tí pi nông mấy kê nông bèn chóc nòng nông bèn chóc nòng một tí đó từ hai thằng nông bèn chóc của bà đàn tại mình bảo quát bao kê nó tí pi tí bay nó mấy tiết mua ai nhung nông bèn chóc ấy mình mua chớ nè tụi nó trên mau con nè nôm sò say sờ vía bảy cái đoạn đăng à hay bao chưa mà vay ta cô co khơi này của con nôm bị chóc rồi khơi này chẳng miên nôm bèn chóc nôm nằm vía các bạn còn nôm nằm bị chóc các bạn nôm sò say sờ vía các bạn bay nè dùng chầm vay bay nè nông bèn chốc cái dọc tha nông bèn chốc nắng à cái thơ đặt trong bèn hay cái cân trên bao sài nắng cái hai nông bèn chốc nhưng mà đắng á nửa với những cái đặt chùa họ đòn nông năm bèn chốc rồi còn nông bèn chốc cái miên bổ quạt sầm may cột ma giúp bổ pơ cho nam mới nhôm mà đào tu sân nặng cách tới dây ta đây thưa nông thưa ấy nó rau xi cắt xì cam mình sơn bán nôm kia rèn nông bèn chốc luộc cả đông đó rèn nông bèn chọc luộc cái hào rồng rèn luộc tới hay cổ ma tại bờ chia nâng tới có clear nó khơi nông chụp lại từ luộc cho ngắn à và này mình tôn luộc tê có bạc hộp bạc ấy chẳng á nhắm á có áo Israel năm á do từ phải chọc từ đi chuyện cổ ma nâng từ đó từ chuyện cổ ma khơi chặt đam cho ngắn miền mình luộc cái này nhôm miền sấy pha tê mình luộc nơi nông luộc cho đó nè cho ngắn nhá khơi chăng sập tập pe khơi chăng chấm sập tập pe khơi chăng lo bài chấm ao tầm đau đi chủ viếng từ tua bay đa ao từ đó bạn nông nâng mau tia là hốt tia là nông pan chọc đó cả năm mình toàn đào nông bị chọc đây nông pan chọc là từ tia nông nâng nè từ tia nông bị chọc đó nè từ tia lên tộc rằng từ tia nông pan chọc nâng vô vào nhàm sắp tập về từ tia nông bèn trong nâng từ tia lo ngái đánh thắng 2 giây nâng mà thương được việc mà chẳng hay tớp đặt mô thá nông năm bình chọc rồi còn nông năm bình chọc rồi còn nông bình chọc năm nhưng chẳng mơ vay YouTube chưa mà quên các bạn ăn rồi ở to mau là hốt mau nè các tôi kia hai chất sớm mai bồ ra nơi không rơi trực cao và bạn tôi chơi sát tổ vật năm bảo quân và bù đôi sai pram chẳng sai pram sai bổ mùi nụng nâng nhôm đó sai pram sai bổ mùi nâng miền đạch chân mùi lông dư và chạm hay bàn tay chân cái màu sẵn sàng tới từ khơi mai thưa nụng bèn chọc nâng chân nó từ sai vơi chân mà tróp hay nôm kia nhằm nâng tới đặt mô thang nôm nâng nôm sò say sờ vỉa nó đặt khu năm sơ sai srei vía đúng đó á hay nó bàn tay á
ដែលស្គាល់មានតែចិននេះស្គាល់ប៉ុន្តែធំបំផុតថៃអត់ស្គាល់ទេថៃគេហៅនំថាខនំឈីបហ្នឹងមានន័យថានំគុយទាវចិននំគុយទាវចិនណានំចុងហ្នឹងដើមថៃគេហៅថាខនំឈីបអាត្មាចេះថៃផងសៀមហ្នឹងគេហៅនំហ្នឹងចឹងវាថានំគុយទាវចិនមិនមែនថានំខ្មែរប៉ុន្តែរហូតតមកពីស្ដេចលងសឿហ្នឹងមករហូតតមកដល់រឿងធននជ័យយោមធននជ័យនេះបញ្ចេញឈ្មោះនំបញ្ចុកហ្នឹងរឿងធននជ័យហ្នឹងគេសិតអីសិតតែមើលស្ដេចចិនដូចអីគេបាត់ដល់ហ្នឹងណាមើលស្ដេចខ្មែរនេះហ្នឹងគេមានប្រវត្តិរបស់គេអញ្ចឹងតិចទៀតញោមនឹងចាក់ចម្រៀងធននជ័យធ្វើនំបញ្ចុកឲ្យស្ដាប់ហ្នឹងអញ្ចឹងញោមញ៉ាំនំបញ្ចុកអត់ដឹងប្រវត្តិផងនិយាយលោវែលអស់ចាមហ្នឹងបើញ៉ាំនំបញ្ចុករាល់ថ្ងៃណារឿងប្រវត្តិធននជ័យហ្នឹងគេយកមកលក់មកអីមកក៏គេហៅឲ្យកាត់ខ្លីៗគេលែងហៅនំប៉ែនចុកក៏លែងហៅនំស្រីស្នំចុកបញ្ចុកក៏លែងហៅនំសរសៃស្រូវវាគេហៅកាត់ខ្លីមកនំបញ្ចុកហ្នឹងឯងតែឲ្យស្គាល់ណាញោមឲ្យស្គាល់នំបញ្ចុកហ្នឹងណាបើជឿវាយកូកលដាក់បញ្យុនំបញ្ចុកចេញមកឈ្មោះអាត្មាទេសនាគៀមនេះចង់ឲ្យយើងយល់ហើយទិសដៅដ៏ធំបំផុតរបស់សម្ដេចមហាខួសំណាមលោកឲ្យយើងធ្វើនំបញ្ចុកនោះវា mix ទៅដល់បន្លែគ្រប់រសជាតិទាំងអស់បើមិនជឿញោមឃើញសួរអ្នកខាងក្រោយកំពុងតែញាត់ដៃចង់ដាច់កនំបញ្ចុកនិយាយខាងក្រោយអត់មានគិតអាត្មានៅនេះទេនំនឹងបន្លែច្រើនអីច្រើនលោកសំដៅថាឲ្យខ្មែរយើងនឹងចេះសាមគ្គីគ្នាចេះសាមគ្គីពីព្រោះខ្មែរយើងនឹងមានវប្បធម៌ច្រើនណាស់បន្តិចទៀតនឹងមានវប្បធម៌បរទេសបច្រើនមិនចូលគ្នាប៉ុន្តែឲ្យមានសុខដុមរមនាជាមួយគ្នាទោះបីជាវប្បធម៌ច្រើនអីច្រើនក៏ដោយសាមគ្គីគ្នាយ៉ាងណាក៏ដោយកុំឲ្យឆ្លោះគ្នាកុំឲ្យជេរគ្នានៅក្នុងនោះគេបញ្ជាក់ថែមទៀតថាអាមិនទៅបន្លែនឹងវាមានទុកចិត្តសាសទាំងអស់អនាគតទៅមនុស្សយើងវាបែបគ្នាអញ្ចឹងមើលយើងមកនៅអាមេរិកយើងដឹងសាសឯណាសាសណីទេប៉ុន្តែកុំឲ្យឆ្លោះគ្នាឲ្យយើងមានអហិង្សាជាមួយគ្នាញោមណាមកយាយញោមយល់អត់មិននំបញ្ចុកមានប៉ុន្មានឈ្មោះ3ឈ្មោះហ៎អូចេះអស់ហើយចឹងបានណាត12មកអាត្មាទេ12ហ្នឹងកុំឲ្យយើងនិយាយកោពុកគ្រប់សម្លឹងស្ដាប់ធម៌ចូលហើយគ្មានធម៌អីទេអាត្មាប៉ុណ្្នឹងឯងណាឲ្យញាតិញោមមកចូលរួមក្នុងកម្មវិធីនេះល្អប្រសើរណាស់គុណបំណាច់សម្ដេចមហាខូសំណន់ដែលខំប្រឹងមកយូរហើយណាញាតិញោមមានពេលទៅអើតលោកហងញោមណាកុំទុកចោលពេកណានៅអែមហឺណាទៅអើតលោកផងយើងមកដល់ទឹកដីអាមេរិកហ្នឹងក៏ដោយសារលោកដែរអញ្ចឹងណាចាំមកអើតលោកផងបើកុំអាឡៃតែរវល់ប្រពន្ធកូនចៅពេកទៅភ្លេចលោកហើយណាហើយវត្តខ្មែរលោកវត្តជាយើងរំលឹកឡើងគេហៅរីម៉ាញជួនបីខ្លះជ័យខ្លះដេកលក់បាត់បានវត្តខ្មែរលោកវត្តអូសម្ដេចខូសដានណាអញ្ចឹងនឹកឃើញកូននឹកឃើញញាក់រលឹកដូចខ្មោចវង7ថ្ងៃអញ្ចឹងនិយាយខ្លះណាបានរលឹកឲ្យញាតិញោមបានយល់ហើយយើងទៅអើតលោកផងបើណាទៅអើតលោកផងដើម្បីជាការតបស្នងសងគុណលោកគ្មានកូនគ្មានចៅទេបូជាមកជីវិតប្រកាយលោកនៅក្នុងពុទ្ធសាសនាហ្នឹងហើយបើណាកូនកំព្រាដែរណាញោមណាសម្ដេចមហាខូសដានហ្នឹងអញ្ចឹងយើងទៅអើតទៅអីលោកធ្វើបុណ្យនឹករលឹកលោកផងក្នុងនាមយើងជាសិស្សគុណទាំងអស់គ្នាបើណាសូមអនុមោទនីបើមិនដឹងសំដែងពធទេសនាសម្ដេចមហាខូសំដានបើណាហើយក្រែចុងក្រោយឯងញោមណាបើក្រែចុងក្រោយអស់អាកាសទេសទៀតហើយឥឡូវចំទេសហើយបើអស់ហើយហើយឥឡូវពេលណាប្រាប់អាត្មាប្រាប់ញាតិញោមណាបើពូមើលទៅកុំបាច់ចាំគណៈកម្មការប្រាប់យើងប្រាប់ខ្លួនឯងបើណាinvite ញាតិញោមចូលរួមដែរបើណានៅថ្ងៃទី29ញោមណាខែហ្នឹងខែ3ញោមណា September March 29 March 2026ញោមណានៅសំពើមាសនឹងឯងបើណាក្រែចុងក្រោយបើកម្មវិធីលាចាក់សិក្ខាបទសិទ្ធវិញសិទ្ធផ្ទះដៃនិយាយនេះអមហ៎បងឲ្យតែឯងសិទ្ធមកនិយាយនេះមើលនិយាយនោះគុណសិទ្ធធ្វើអីហើយមកសួរអាត្មាចង់100ដងគុណសិទ្ធធ្វើអីហើយអាត្មាអត់បានសិទ្ធយកប្រពន្ធចាំលំងហ៎ហើយមកសួរចង់100ដងហើយគូនៅសិទ្ធធ្វើអីគុណនៅក្មេងសិទ្ធធ្វើអីហើយមើលអាត្មាហ្នឹងក្មេងណាស់ចឹងហ៎
mà phây pi cho nam ấy nhôm đó này ha mà phây pi cho nam này nhá mà phây pi cho nam ấy bộ sắc ấy tự đăng đấy chứ chẳng chụp đẹp chuột nhôm tha cho luôn tao kia nhưng mà phây mà miền thiếu với hai đây ngày tìm mà phây bằng buôn khai bấy nơi sụp bờ miệng cái lô là bóng tháo cái ná trên chân ấy trên mai trên ấy ọt trên mai như tại bông là viên từ trên mai từ từ bỏ nó cả trên mai no choice viên từ trên mai chân nhân nhôm chơi cho luôn tao kia bỏ nát là chơi cho luôn kia hay complex tích tiết miên với tao là tiện tao từ năng bổng sập đánh mà hai khô sập non phó nè nâng chơi nung phải chọc nâng hiểu nát miên bộ ấy trip tục ở nhân nhôm sập tao kia bỏ nát chân bỏ ngày nay ca chỉ bồn chỉ cả sao bỏ nát là sập đánh một thon đâm thon nơi nào đấy mà ca chỉ bồn chỉ cả sao là cái đồng pì về liều cả này bỏ nát dây pì bộ won sập đánh mà hai khô sập non prom tiện rư rai tiện tông từ nâng nung phải chọc nâng bỏ nát ở nhân nhôm đâm tao kia bỏ nát chân bồn cả sao từng lai từng bụng đi ở ca chỉ cả sao ở ca chỉ pol chỉ bồn chỉ tiền hay ở tư cả sao từ đó sập đánh mà hai khô sập non bỏ nát hai vài chai bỏ nát lúcสกุลตั้งดอกผมบุญชนะไม่บอนักกระสมอักนโมตัวนี้บนกุศลติการสำแดงประทอเทศนาในขนมเปเวเลียการนี้ให้จุดเปาจุดใจได้หงนุ่งประจบใบซาทูได้ปากเจี๊ยบนุ่งประจบวิ่งพอนะจุดเปาจุดใจสดายสู้สดายแต่อ้อพอนะหอยบานแต่สต็อกหอยบานแต่สบายพอนะนาทัวดำนาตีจุดไงยังนาก็ส่งหอยสต็อกสวรรค์ตะเพียบประกอบกิจการเงี้ยก็ส่งมาจุกเจยรอเพียงแต่แต่ลายตึงปุกอุปตรมตกสาวกรงเพยจังไรจังรอการเมียนเยยตาปูมิงบองปอนถึงอ้ออย่างน้าก็ส่งเอาอุปตรมตกสาวกรงเพยจังไรจังรออ้อนู้เอาวินเนียกับใบคล้ายเตยเจียปากการะดอเตยไหลส่งอะนโมตดียังสังกเปเตเดสมาตาการสำแดงเป็นโคเทศนาสนมัตจับในเอวัง